សូមបងប្អូនចុច Subscribe និងសញ្ញារូបទឹកដឹងនៅលើ Channel Share វត្តទាំងអស់គ្នា ដើម្បីទទួលបានវីដេអូថ្មីៗ ផ្លាច់ផ្លាយជារៀងរាល់ថ្ងៃ បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នា យើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយ បាទថ្ងៃកើតប្រែជាថ្ងៃស្លាប់ ថតរូបខុសបច្ចេកទេស អបអរថ្ងៃខួបកំណើត បែរជាជួបគ្រោះអកុសល ជារឿងគួរឲ្យសោកស្ដាយនិងរន្ធត់បំផុតមួយនៅពេលដែលថ្ងៃប្រារព្ធខួបកំណើតដ៏សប្បាយរីករាយ បានប្រែក្លាយទៅជាថ្ងៃម្ចាស់ខួបទទួលមរណភាពទៅវិញ ដោយសារតែការធ្វើប្រហែសមិនបានគិតគូរវែងឆ្ងាយនៅក្នុងការថតរូបភាព បុរសម្នាក់បានស្លាប់បាត់បង់ជីវិតចំថ្ងៃខួបកំណើតចូលវ័យ 39 ឆ្នាំ បន្ទាប់ពីថតរូបខួបកំណើត លោតពីលើដុំថ្មធំមួយនៅលើភ្នំខុសបច្ចេកទេស រួចក៏ធ្លាក់ចុះបន្តទៅក្រោមទៀតនៅតំបន់ប្រវត្តិសាស្ត្រ អូហ្វា ខាស្លេ ភាគខាងត្បូងនៃប្រទេសទូគី វីដេអូជនរងគ្រោះធ្លាក់នោះត្រូវបានគេបង្ហោះនៅទំព័រសង្គម Facebook កាលពីពេលកន្លងទៅនេះ ដោយធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញអ៊ីនធឺណិតរន្ធត់ចិត្តនិងសង្វេគពន់ពេក ជនរងគ្រោះដែលមានឈ្មោះថាហាឡេដេកបានលោតកាច់ស្ទាយពីលើចំណោតដុំថ្មឲ្យមិត្តភក្តិថតរូប ប៉ុន្តែជាអកុសលគាត់បានលោតចុះហើយ តែទប់លំនឹងខ្លួនមិនបាន ធ្វើឲ្យរអិលជើង យោលខ្លួនទៅគៀបនឹងថ្ម រួចក៏ធ្លាក់ចុះទៅភ្លាមៗ គ្មាននរណាម្នាក់អាចជួយទាន់ទេ នៅកម្ពស់ភ្នំនោះគឺប្រហែលជា 50 ម៉ែត្រ មិត្តភ័ក្ដិរបស់គាត់ដែលកាន់ទូរស័ព្ទថតនោះក៏មិនអាចជួយកើតបានត្រឹមតែរត់ចុះពីលើភ្នំមកមើលជនរងគ្រោះនៅខាងក្រោម ជនរងគ្រោះធ្លាក់ទៅទៅនឹងថ្មខាងក្រោម ក្បែរនឹងភោជនីយដ្ឋានមួយ រួចក៏មានការភ្ញាក់ផ្អើលឆោឡាវមនុស្សម្នានៅក្បែរនោះមកចោមរោម មើលយ៉ាងភ្ញាក់ផ្អើលតក់ស្លុតផងដែរ ពួកគេបាននាំជនរងគ្រោះទៅកាន់មន្ទីរពេទ្យមួយដែលមានឈ្មោះថាបាលីឃ្លីកល តែជនរងគ្រោះក៏បានផុតដង្ហើមតែម្ដង អ្វីដែលធ្វើឲ្យគេកាន់តែរំជួលចិត្តគឺគាត់បន្សល់ទុកកូនចំនួន 8 នាក់នៅកំព្រា សពជនរងគ្រោះត្រូវបានគេបញ្ចុះនៅកន្លែងកប់សព បាទអត្ថបទនេះ Channel Sevat ក៏ដកស្រង់មកចេញពីអត្ថបទ សារព័ត៌មាន Morning Fresh ផងដែរ បាទក៏សូមអរគុណទៅដល់ប្រិយមិត្តទាំងអស់ដែលតាមដានព័ត៌មាននេះពីដើមដល់ចប់ផងដែរបាទពេលនេះ Channel Sevat ក៏សូមបញ្ចប់ត្រឹមប៉ុនេះបាទសូមអរគុណសូមជម្រាបលា